but everyone is running their own race in their own time Hello and welcome to Live Club បាទសូមគោរពជំរាបសួរបងប្អូនអ្នកសិក្សាភាសាអង់គ្លេសទាំងអស់គ្នាបាទសូមស្វាគមន៍មកកាន់ក្លឹបភាសាផងដែរបាទហើយអរគុណច្រើនសម្រាប់ការគាំទ្រសិក្សាភាសាអង់គ្លេសជាមួយនឹងក្លឹបភាសារបស់យើងជារៀងរហូតមកបាទជាពិសេសអរគុណបងប្អូនដែលជួយ Subscribe YouTube Channel ជួយ Like ជួយ Share វីដេអូមេរៀនពី Page Facebook របស់យើងបាទហើយសម្រាប់បងប្អូនដែលទើបតែឃើញវីដេអូមេរៀនរបស់យើងថ្មីបាទនៅលើ Page Facebook បាទសូមកុំភ្លេចជួយ Like ជួយ Share ផងដើម្បីចែករំលែកមេរៀនភាសាអង់គ្លេសនេះដល់អ្នកដែលអត់ទាន់បានឃើញក៏ដូចជាការចែករំលែកចំណេះដឹងផងដែរហើយមួយទៀតសូមកុំភ្លេចចូលទៅ YouTube Channel របស់យើងហើយជួយ Subscribe ជួយរូបកណ្ដឹងម្នាក់មួយទៅដើម្បីទទួលបានវីដេអូមេរៀនថ្មីពីក្លឹបភាសារបស់យើងបន្តទៅទៀតក៏ដូចជាការគាំទ្រដល់លើកទឹកចិត្តដល់ក្រុមអ្នកផលិតយើងផងដែរបាទអូខេអរគុណច្រើនទាំងអស់គ្នាបាទពីក្លឹបភាសាថ្ងៃនេះបាទយើងមានប្រធានបទមួយដែលគួរដល់ការសិក្សាតាមពិតទៅមេរៀនភាសាអង់គ្លេសដោយច្រើនគឺខ្ញុំផ្ដោតទៅលើការរៀនពាក្យហើយនិងរៀនតែងប្រយោគក៏ប៉ុន្តែថ្ងៃនេះខ្ញុំមានសម្រង់អត្ថបទមួយដែលគួរសិក្សាបានន័យថាជាសម្រង់អត្ថបទតាក់ទងទៅនឹងការលើកទឹកចិត្តឬក៏ការផ្ដល់កម្លាំងចិត្តដល់ខ្លួនឯងផងដែរព្រោះនេះប្រធានបទបាទអ្នកនៅលើបន្ទាត់ពេលវេលារបស់អ្នកដែលភាសាអង់គ្លេសគេថា you're in your own time zone បានន័យថាយើងស្ថិតនៅលើបន្ទាត់នៃពេលវេលារបស់យើងដំណើរជីវិតរបស់យើងវាទៅតាមពេលវេលារបស់យើងវាមិនដើរដូចជីវិតរបស់គេជីវិតរបស់យើងមិនដូចជីវិតរបស់គេយើងនិយាយថាប្រៀបធៀបគ្នាអញ្ចឹងក៏បានអញ្ចឹង you're in your time zone គឺមានន័យអញ្ចឹងបាទអ្នកនៅលើបន្ទាត់ជីវិតរបស់អ្នកអញ្ចឹងអ្វីដែលយើងត្រូវធ្វើសូមរត់ប៉ុណ្ណាំងនឹងខ្លួនឯងដាក់រូបទន្សាយប៉ុណ្ណាំងជាមួយនឹងដើកអានឹងគ្រាន់តែជារូបតំណាងក៏ប៉ុន្តែថាធាតុពិតមនុស្សយើងត្រូវរត់ប៉ុណ្ណាំងជាមួយខ្លួនឯងមិនចាំបាច់ទៅរត់ប៉ុណ្ណាំងជាមួយអ្នកដទៃណានោះទេបាទអូខេ run your own race បានន័យថាការរត់ប៉ុណ្ណាំងជាមួយខ្លួនឯងហ្នឹងគឺវាសំខាន់ជាងរត់ប៉ុណ្ណាំងជាមួយអ្នកដទៃការគិតប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃប្រកួតប្រជែងជាមួយអ្នកដទៃនាំមកនៅតែសេចក្តីក្តៅក្រហាយក៏ប៉ុន្តែប្រសិនបើយើងគិតប្រៀបធៀបជាមួយនឹងខ្លួនឯងពីថ្ងៃម្សិលមិញនឹងថ្ងៃនេះហើយនឹងថ្ងៃទៅអនាគតទៀតឲ្យវារីចម្រើនជាងមុនបានន័យថា run your own race ហើយបានន័យថារត់ប៉ុណ្ណាំងជាមួយនឹងខ្លួនឯងហើយអញ្ចឹងយើងរត់ប៉ុណ្ណាំងជាមួយនឹងខ្លួនឯងយើងរត់នៅលើបន្ទាត់ពេលវេលារបស់ខ្លួនឯងអាហ្នឹងគឺធ្វើឲ្យយើងមានសេចក្តីសុខច្រើនបាទអូខេអញ្ចឹងយើងចូលទៅសិក្សាសម្រង់អត្ថបទនឹងតែម្ដងទៅខ្ញុំជឿថាបងប្អូនខ្លះធ្លាប់ឃើញសម្រង់អត្ថបទនេះហើយបងប្អូនខ្លះក៏មិនធ្លាប់ឃើញដែរអញ្ចឹងខ្ញុំជឿជាក់ថាពេលបានសិក្សារៀនវីដេអូមួយនេះហើយប្រកាសជាបានយល់ទាំងអស់គ្នាបាទអូខេសម្រង់ទី1 clear ដំបូងគេគឺបាទនេះជាភាសាអង់គ្លេសរបស់គេតែខ្ញុំនិយាយជាភាសាខ្មែរមុនអញ្ចឹងទៅបាទអ្នកខ្លះបញ្ចប់មហាវិទ្យាល័យនៅអាយុ22តែត្រូវចាំ5ឆ្នាំទៅបានការងារល្អមួយអានេះជាការពិតរឿងជីវិត Someone graduated at the age of 22 but waited 5 years before securing a good job បាទsecuring បានន័យថាមានលំនឹងមានតុល្យភាពក្នុងការងារហ្នឹងបាទអូខេពាក្យ graduated គឺបញ្ចប់មហាវិទ្យាល័យ22គឺអាយុ22ឆ្នាំហើយ5 year 5ឆ្នាំគឺ5 years បានន័យរយៈពេលនៃការរងចាំហើយការងារល្អគឺ good job វាជាការពិតមនុស្សដោយច្រើនគឺអាចថាទទួលនៅក្នុងស្ថានភាពបែបហ្នឹងអញ្ចឹងអានេះជាបន្ទាត់ជីវិតរបស់មនុស្សម្នាក់បាទអូខេអ្នកខ្លះខ្លាយជាប្រធានក្រុមហ៊ុននៅអាយុ25ឆ្នាំតែស្លាប់នៅអាយុ50ឆ្នាំបាទ Someone became a CEO at 25 and died at 50មានអ្នកខ្លះគាត់អាចខ្លាយជាប្រធានក្រុមហ៊ុនទាំងវ័យក្មេងបាទប្រធានក្រុមហ៊ុនគឺ CEO ហើយ25គឺអាយុរបស់គាត់ហើយនឹងស្លាប់គឺ die ហើយ50គឺអាយុដែលគាត់ស្លាប់បាទអាចអ្នកខ្លះគឺស្ថិតនៅក្នុងស្ថានភាពបែបហ្នឹងគាត់ឆាប់ខ្លាយជាប្រធានក្រុមហ៊ុនមែនក៏ប៉ុន្តែគាត់ឆាប់ស្លាប់ដែរអញ្ចឹងរយៈពេលដែលគាត់ប្រើប្រាស់ជីវិតជាប្រធានក្រុមហ៊ុនបានតែ25ឆ្នាំទេអូខេខណៈដែលអ្នកខ្លះទៀតខ្លាយជាប្រធានក្រុមហ៊ុននៅអាយុ50ហើយរស់នៅដល់អាយុ90ឆ្នាំបាទ while other became a CEO at 50 and lived to 90 years ន័យថាខណៈបាទវ៉ាខណៈហ្នឹងខណៈដែលបានន័យថាប្រាប់ន័យផ្ទុយពីមនុស្សម្នាក់ទៀតคล้ายជាភាសាអង់គ្លេសថា become ក៏បានតែនេះអតីតកាល became
ហើយអាយុ50ឆ្នាំបាទអាយុដែលគាត់ខ្លាយជាប្រធានក្រុមហ៊ុន50រស់នៅគឺភាសាអង់គ្លេសថា lived បានន័យថាបានរស់នៅរហូតដល់90ឆ្នាំគឺ90 years បានន័យថាគាត់យូរក៏ខ្លាយជាប្រធានក្រុមហ៊ុនក៏ប៉ុន្តែគាត់អាចធ្វើជាប្រធានក្រុមហ៊ុនបាន40ឆ្នាំច្រើនជាងអ្នកដែលខ្លាយជាប្រធានក្រុមហ៊ុននៅក្នុងវ័យ25ឆ្នាំទៅទៀតអានេះគឺជាគម្លាតនៃជីវិតរបស់មនុស្សផ្សេងគ្នាអញ្ចឹងបាទអូខេបន្តទៅទៀតអ្នកខ្លះនៅតែគ្មានគូខណៈដែលក្រុមមិត្តរួមសាលារបស់គេបានខ្លាយជាជីតាគេទៅហើយខ្លាយជាជីតាជាដូនគេទៅហើយតែគាត់នៅ single នៅឡើយបាទ Someone is still single while someone from his school group has become grandfather or grandmother អញ្ចឹងទៅអូខេគ្មានគូគឺ single បានតែគ្មានគូនៅ live នៅតែឯងអត់មានប្រពន្ធអត់មានប្តីអញ្ចឹងទៅបាទហើយមួយទៀតគឺក្រុមមិត្តរួមសាលារបស់គេបានតែ his school group បានតែក្រុមមិត្តរួមសាលាបានតែរៀនសាលាមួយគ្នាឬក៏រៀនថ្នាក់មួយគ្នាអញ្ចឹងទៅបាទអូខេជីតាគឺភាសាអង់គ្លេសថា grandfather បាទនេះជាផ្នែកមួយនៃជីវិតរបស់មនុស្សអូខេលោកអូបាម៉ាបានចូលនិវត្តន៍នៅអាយុ55ឆ្នាំហើយលោកត្រាំបានចាប់ផ្ដើមនៅអាយុ70ឆ្នាំឃើញខុសគ្នាទេ Obama retired at 55 and Trump started at 70បាទអូបាម៉ាគាត់ខ្លាចជាប្រធានាធិបតីពីក្មេងហើយគាត់ក៏ចូលនិវត្តន៍មុនទៅពីអាណត្តិគាត់ចូលនិវត្តន៍លោកត្រាំគាត់មានអាយុច្រើនជាងលោកអូបាម៉ាក៏ប៉ុន្តែគាត់ខ្លាចជាប្រធានាធិបតីក្រោយលោកអូបាម៉ាបាទអូខេពាក្យ retired បានន័យថាបានចូលនិវត្តន៍ហើយ55គឺអាយុ55ឆ្នាំរបស់លោកអូបាម៉ាពេលគាត់ចូលនិវត្តន៍ហ្នឹងstarted បានចាប់ផ្ដើមគឺចាប់ផ្ដើមជីវិតជាប្រធានាធិបតីហ្នឹង70គឺអាយុ70ឆ្នាំបាទអូខេនេះជារឿងរ៉ាវរបស់មនុស្ស2នាក់បានតែបន្ទាត់ពេលវេលាឬជីវិតរបស់មនុស្ស2នាក់អូខេមនុស្សគ្រប់គ្នានៅក្នុងโลกនេះធ្វើការផ្អែកទៅលើបន្ទាត់ពេលវេលារបស់ខ្លួនបាទ Everyone in this world works based on their time zone បាទអូខេមនុស្សគ្រប់គ្នាគឺ everyone បាទបន្ទាត់ពេលវេលាគឺ time zone បាទអូខេតាមពិតទៅជារឿងធម្មតារបស់មនុស្សគឺអញ្ចឹងយើងមានពេលវេលារបស់យើងគេមានពេលវេលារបស់គេហើយនឹងជោគជ័យឬក៏បរាជ័យជារឿងរៀងៗខ្លួនអញ្ចឹងទៅអញ្ចឹងកុំរត់ប៉ុណ្ណាំងជាមួយគេរត់ប៉ុណ្ណាំងទៅជាមួយខ្លួនឯងបានហើយបាទអូខេអញ្ចឹងតើទៅរឿង time zone បាទអញ្ចឹង everyone in this world works based on their time zone បាទន័យថាគ្រប់គ្នានឹងនៅលើពិភពលោកនេះធ្វើការពឹងផ្អែកទៅលើបន្ទាត់ពេលវេលារបស់ខ្លួនអត់បានពឹងផ្អែកទៅលើបន្ទាត់ពេលវេលារបស់អ្នកណាផ្សេងទេបាទអូខេបន្តទៀតមនុស្សនៅជុំវិញខ្លួនអ្នកហាក់ដូចជាឈានទៅមុខអ្នកហើយអ្នកខ្លះអាចហាក់ដូចជានៅពីក្រោយអ្នកបាទ People around you might seem ahead of you and some might seem to be behind you បាទអូខេពាក្យយើងសរសើរគឺហាក់ដូចជាឈានទៅមុខបានន័យថា seem ahead បាទហាក់ដូចជានៅខាងមុខយើងហើយមួយទៀតគឺ behind នៅពីក្រោយបើសិនបើយើងនិយាយថាយើងភាចាយកខ្លួនយើងទៅប្រៀបធៀបជាមួយអ្នកទៅមុខយើងធ្វើឲ្យយើងខូចចិត្តមិនសប្បាយចិត្តគេចេះតែជោគជ័យហេតុអីបានជាយើងចេះតែបរាជ័យតែយើងអត់បានមើលថានៅក្រោយយើងមានដែរអ្នកខ្លះគាត់ចាប់ផ្ដើមមុនយើងទៅទៀតក៏ប៉ុន្តែគាត់មិនទាន់បានមកដល់ប្រហែលយើងផងអាហ្នឹងគឺជាអ្វីដែលយើងគួរតែសម្លឹងមើលអញ្ចឹងបានន័យថាកុំទៅប្រៀបធៀបជាមួយគេប្រៀបធៀបទៅជាមួយខ្លួនឯងបានហើយរត់ប៉ុណ្ណឹងទៅជាមួយខ្លួនឯងបានហើយបាទអូខេបន្តទៅទៀតតែមនុស្សគ្រប់គ្នាកំពុងតែរត់ប្រណាំងនឹងខ្លួនគេនៅក្នុងពេលវេលារបស់ខ្លួនគេផ្ទាល់បាទ But everyone is running their own race in their own time បាទអូខេកំពុងតែរត់ប្រណាំងនឹងខ្លួនឯងបានន័យថា is running their own race កំពុងតែរត់ប្រណាំងជាមួយខ្លួនឯងគ្រប់គ្នាគឺកំពុងរត់ប្រណាំងជាមួយខ្លួនឯងអត់មានទៅរត់ប្រណាំងជាមួយនរណាទេ their own time ក្នុងពេលវេលាឬបន្ទាត់ពេលវេលារបស់ខ្លួនឯងពេលវេលាដែលរត់ប្រណាំងនេះរត់ប្រណាំងជាមួយខ្លួនឯងមិនរត់ប្រណាំងជាមួយអ្នកដទៃទេអានេះជាការពិតនៃជីវិតមនុស្សអញ្ចឹងយើងកុំចាំបាច់ទៅប្រៀបធៀបជាមួយអ្នកដទៃប្រៀបធៀបទៅជាមួយខ្លួនឯងបានហើយបាទអូខេកុំចំណែនពួកគេអី do not envy them បើសិនបើយើងទៅប្រៀបធៀបមួយពួកគេឃើញគេជោគជ័យជួនកាលអាចចំណែនមួយគេវាធ្វើឲ្យយើងអត់សុបាយចិត្តអញ្ចឹងកុំទៅចំណែនមួយគេបានចាប់ផ្ដើមមុនយើងឬក៏ថាគេមានឱកាសបន្ទាត់ពេលវេលារបស់គេអំណោយផលជាងយើងអញ្ចឹងបើគេជោគជ័យកុំចំណែនមួយគេអូខេពួកគេនៅក្នុងបន្ទាត់ពេលវេលារបស់ពួកគេហើយអ្នកនៅក្នុងបន្ទាត់ពេលវេលារបស់អ្នកបាទ they are in their time zone and you are in yours អញ្ចឹងកន្លែងនេះបន្ទាត់ពេលវេលារបស់ពួកគេ their time zone
ហើយមួយទៀតបន្ទាត់របស់អ្នកគឺបន្ទាត់ពេលវេលារបស់នេះគឺ yours your នេះជំនួសឲ្យនៃពាក្យថា your time zones បានន័យថាបន្ទាត់ពេលវេលារបស់អ្នកអញ្ចឹងការរស់នៅរបស់មនុស្សគឺបែបនេះអត់មានចាំបាច់ទៅប្រកួតប្រជែងឬក៏ប្រៀបធៀបជាមួយនរណាទេនាំតែខាតពេលវេលាហើយអត់សុបាយចិត្តខ្លួនឯងបាទអូខេអញ្ចឹងការរស់នៅរបៀបខ្លួនយើងគឺជាខ្លួនយើងការរស់នៅរបៀបគេគឺជារបៀបគេបាទអូខេបន្តទៅទៀតដូច្នេះហើយសម្រាប់ខ្លះទៅអូខេលេខ2ខ្ញុំអត់បានលុបលេខបាទអូខេដូច្នេះហើយសម្រាប់ខ្លះទៅបានន័យថា so relax អ្វីដែលសំខាន់ហ្នឹងគឺអត់ត្រូវទៅប្រៀបធៀបមួយគេទេប្រៀបធៀបមួយខ្លួនឯងឬប៉ុណ្ណឹងខ្លួនឯងហើយយកពេលវេលាសម្រាប់ឲ្យគ្រប់គ្រាន់បាទអ្នកមិនយឺតពេកទេបាទ you're not late តែមិនយឺតពេកទេគេជោគជ័យមុនយើងគេចាប់ផ្ដើមមុនយើងអញ្ចឹងយើងទៅចាប់ផ្ដើមអត់ទាន់ជោគជ័យយើងមិនមែនយឺតពេកទេបាទន័យថាឱកាសពេលវេលាអត់ទាន់អំណោយផលដល់យើងប៉ុណ្ណឹងឯងបាទអ្នកក៏មិនលឿនពេកដែរបាទ you're not early អាហ្នឹងគឺជារឿងរបស់ខ្លួនយើងបាទន័យថាវាល្មមនៅក្នុងរឿងរ៉ាវផ្ទាល់ខ្លួនរបស់យើងបាទ not early មិនមែនលឿនពេកទេបាទន័យថាមិនឆាប់ពេកក៏មិនយូរពេកអញ្ចឹងនៅតាមបន្ទាត់ពេលវេលារបស់យើងជីវិតរបស់យើងគឺអញ្ចឹងអូខេអ្នកពិតជាទាន់ពេលល្អណាស់បាទ you are very much on time បាទ you are very much on time យើងទាន់ពេលវេលាល្អណាស់បាទនេះគឺជាជីវិតរបស់យើងអញ្ចឹងមានអីត្រូវទៅប្រៀបធៀបជាមួយអ្នកដទៃទេកុំប្រៀបធៀបជាមួយគេដើម្បីឲ្យអត់សុបាយចិត្តត្រូវតែរស់នៅក្នុងជីវិតរបស់ខ្លួនឯងមនុស្សដែលអាចជោគជ័យទៅបានគឺរស់នៅក្នុងជីវិតរបស់ខ្លួនឯងអត់ទៅរស់នៅក្នុងជីវិតរបស់អ្នកដទៃទេបាទន័យថាអ្វីដែលខ្លួនឯងអាចធ្វើបានគឺធ្វើហ្នឹងបាទកុំឲ្យតែមិនធ្វើការអីសោះឬក៏មិនធ្វើអ្វីសោះអាហ្នឹងបានជាការខាតបង់ឬថាអត់ប្រយោជន៍តែបើសិនបើយើងធ្វើតាមដំណាក់កាលរបស់យើងតាមជំហានរបស់យើងលក្ខណៈដូចថាអណ្ដើកគាត់រត់តាមជំហានរបស់អណ្ដើកក៏ប៉ុន្តែរត់អត់ឈប់ទន្សាយក៏រត់តាមជំហានរបស់ទន្សាយតែបើរត់ឈប់គឺវាអត់ដល់គោលដៅជាតំណាងនៅក្នុងរឿងទន្សាយប៉ុណ្ណឹងជាមួយអណ្ដើកដែលជារឿងព្រេងនិទានបុរាណមកគឺជាការពិតបើសិនបើជំហានរបស់យើងយឺតដូចអណ្ដើកតែបើយើងទៅអត់ឈប់យើងនឹងដល់គោលដៅតែជំហានលឿនដូចទន្សាយក៏ដោយបើសិនបើយើងរត់ឈប់ប្រកាសជាមិនដល់គោលដៅដូចគ្នាអញ្ចឹងរត់ប៉ុណ្ណឹងជាមួយខ្លួនឯងកុំរត់ប៉ុណ្ណឹងជាមួយអ្នកដទៃលឿនក៏ដោយយឺតក៏ដោយជាជំហានរបស់យើងកុំទៅប្រៀបធៀបជាមួយអ្នកដទៃហើយកុំទៅចំណែនជាមួយនឹងជំហានមហាអស្ចារ្យមហាលោតផ្លោះរបស់អ្នកដទៃអ្វីដែលជារបស់យើងគឺព្រមទទួលយកជារបស់យើងនឹងយើងនឹងមានសេចក្តីសុខហើយជោគជ័យវានឹងមកតាមក្រោយបាទអូខេអញ្ចឹងមេរៀនតាក់ទងទៅនឹងរឿងសម្រង់អត្ថបទដែលមានលក្ខណៈអប់រំលើកទឹកចិត្តហ្នឹងគឺល្អសម្រាប់អ្នកទាំងអស់គ្នាសិក្សាហើយខ្ញុំក៏បានសិក្សាពីនឹងដែរអញ្ចឹងខ្ញុំអរគុណច្រើនសម្រាប់ការតាមដានសិក្សាភាសាអង់គ្លេសជាមួយក្លឹបភាសារបស់យើងជារៀងរហូតមកបាទជាពិសេសគឺការតាមដានសិក្សាជាមួយនឹងคลิปវីដេអូមួយនេះតាំងពីដើមដល់ចប់ផងដែរបាទអូខេអរគុណបាទសូមគោរពលាបាទ